ឥឡូវនេះតោះមនីរតក្រោកឈរហើយនឹងអូឡែនក្រោកឈរតម្រូវខាងមនីរតរំលឹកអត្ថបទមួយតាក់ទងទៅនឹង social media រីឯអូឡែនជួយសម្រួលជាភាសាខ្មែរចាប់ផ្ដើម Social media. ប្រព័ន្ធផ្សព្វផ្សាយសង្គម Social media is a way people talk and share things on the internet. ប្រព័ន្ធផ្សព្វផ្សាយសង្គមគឺជាមធ្យោបាយមួយដែលមនុស្សម្នាជជែកនិងចែករំលែកព័ត៌មានផ្សេងៗនៅតាមអ៊ីនធឺណិត It helps people stay connected with friends and family. វាជួយឲ្យមនុស្សរក្សាការទំនាក់ទំនងជាមួយគ្នាមិត្តភ័ក្តិនិងក្រុមគ្រួសារ You can send messages, picture and video. អ្នកអាចផ្ញើសាររូបភាពនិងវីដេអូ Many people use social media every day. មនុស្សជាច្រើនប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមជារៀងរាល់ថ្ងៃ Some popular social media apps are Facebook, Instagram, WhatsApp, TikTok, Twitter and YouTube. កម្មវិធីប្រព័ន្ធផ្សព្វផ្សាយសង្គមល្បីៗមួយចំនួនមានដូចជា Facebook, Instagram, WhatsApp, TikTok, Twitter និង YouTube. People can post updates about their life. មនុស្សអាចបង្ហោះរឿងរ៉ាវថ្មីៗអំពីជីវិតរបស់ពួកគេ They can like, comment and share other people posts. ពួកគេក៏អាចចុច like បញ្ចេញមតិនិងចែករំលែកការបង្ហោះរបស់អ្នកដទៃផងដែរ Social media is fun and easy to use. ប្រព័ន្ធផ្សព្វផ្សាយសង្គមគឺមានភាពសប្បាយរីករាយនិងងាយស្រួលក្នុងការប្រើប្រាស់ It can help people learn new things. វាអាចជួយឲ្យមនុស្សរៀនសូត្រនូវរឿងរ៉ាវថ្មីៗ Many people use it to watch funny video or read news. មនុស្សជាច្រើនប្រើប្រាស់វាដើម្បីទស្សនាវីដេអូប្លែកៗឬក៏អានព័ត៌មាន We can also make money from social media if you know how to use it correctly. យើងក៏អាចរកលុយបានពីប្រព័ន្ធផ្សព្វផ្សាយសង្គមប្រសិនបើអ្នកចេះប្រើវាឲ្យបានត្រឹមត្រូវ។